សួស្តីបងប្អូនអរគុណដែលចូលមកកាន់ channel Mr Nou Sambath ថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូននឹង លើកយកនៅ channel មួយ ដែលជា channel មួយ ដែលល្អ សម្រាប់អ្នករកស៊ី online channel ហ្នឹង គឺគាត់បង្រៀនជាច្រើន ដែលតាក់ទងទៅនឹង content ក្នុងការធ្វើ video ការជ្រើសរើសប្រភេទ video ការជ្រើសរើសនៅប្រភេទអីអ្វីខ្លះដែលត្រូវសម្រាប់មករស៊ីអនឡាញអញ្ចឹងដើម្បីកុំឲ្យការមើលរំលងឥឡូវយើងទៅស្ដាប់នៅវីដេអូគាត់ទាំងអស់គ្នាគឺវីដេអូរបស់គាត់ហ្នឹងគឺល្អមែនទែនសម្រាប់អ្នករស៊ីតាមអនឡាញអ្នករស៊ីតាមអនឡាញគឺ ຈັ່ງຫາຍຈຶ່ງຕື່ມເວດີໂອຂອງគាត់ນີ້ຄືຊັນແນລຂອງគាត់ມາຈໍາຂ້ອຍດັກລິງໃນທາງກ້າມນີ້ບ້ອງບ້ອນຈຸຍສັບສະຄຣບດັກກັນດັງເຕີເພິ່ນຂອງເພິ່ນເອົາໃໝ່ໆນັງອາດຄືນໃນວິດີໂອຂອງគាត់ຈັ່ງຫາຍຈຶ່ງໂຈຕື່ສດັບគាត់ອອກນີ້ນີ້ຄືວິດີໂອຂອງគាត់ນັ້ນຄືគាត់ດໍາພໍເຕຄືອໄວ້ດາແນລຮັກຊີອອນລາຍນັ້ນຈ້ອງຮັກຊີອອນລາຍກູຕະມີນ ចឹងហើយយើងដើម្បីកុំឲ្យខាត់ពេលយើងចូលទៅស្ដាប់គាត់របស់គ្នាអាចារ្យផ្លែសម្លេងនៅឆ្ងាយសម្លេងគាត់នៅឆ្ងាយចាំផ្លែនអ្នកដែរកំពុងតែរកស៊ីអនឡាញហើយនឹងអ្នកដែរ ចង់រកស៊ីអនឡាញអញ្ចឹងយើងត្រូវត្រៀមខ្លួនថាយើងគួរមានអ្វីខ្លះធម្មតាយើងចូលចិត្តឲ្យไอเดียមុនថាគំនិតណាវាសំខាន់ជាងអីអីទាំងអស់គំនិតធ្វើយើងនឹងទៅដល់កម្រិតមួយដែរគ្មានអ្នកអាចទីទុកមុននេះអូខេឥឡូវមកអ៊ុំម៉ាស់ឲ្យយើងចង់លក់ស្បែកជើងអញ្ចឹងយើងត្រូវមានអីគេត្រូវមានហាងសម្រាប់ដាក់ស្បែកជើងទីតាំង ຍັງຕິດຕັ້ງໄປຍັງຈອງລູກສະໄບເຈິງອອນລາຍຍັງຖືມີອີ່ເກຄືມີ website ມີ Facebook ມີອີ່ຈັ່ງເດີ້ເບິ່ງເຈິງປະກາດລູກຂອງລະບົບຂອງເພິ່ນອ້າຍຖືມຖືອັດໂອເຄອັນຈັ່ງອັນນີ້ຍັງຈອງໃຈດຳເນີນໃນອໄວທີ່ຍັງຄູມີສໍາລັບການຖືຈຸນຫນວຍອອນລາຍອົມມາຖ້າຍັງຈອງລົງໂດຍຕາມຍະ Facebook អញ្ចឹងយើងមានផលិតផលអីដែលយើងត្រូវប្រកាសលក់តាមរយៈ Facebook ហើយបើសិនជាយើងអត់មានផលិតផលអញ្ចឹងតែយើងមានវីដេអូប្រភេទណាដើម្បីឲ្យគេមើលមកយើងធ្វើជាដៃគូជាមួយនឹង Facebook ហើយឲ្យ Facebook ផ្សាយពាណិជ្ជកម្មនៅលើវីដេអូរបស់យើងអញ្ចឹងយើងក៏អាចរកលុយបានដែរមួយទៀតយើងគឺជាអ្នកនិពន្ធសៀវភៅឬក៏ជាអ្នកសរសេរអត្ថបទអីយ៉ាងណា យើងអាចភ្ជាប់ជាមួយនឹង Facebook ដើម្បីយើងផ្សព្វផ្សាយគំនិតរបស់យើងតាមរយៈអត្ថបទអស់ហ្នឹងពី website របស់យើងហ្នឹងគេហៅថា IA យើងអាចរកលុយតាមរយៈ IA ហ្នឹងបានប៉ុន្តែត្រង់ចំណុចនេះហើយដែលខ្ញុំនិយាយថាចុះពីយើងបានលុយពី Facebook ហើយតើយើងយកលុយហ្នឹងតាមរយៈណាតើយើងទុកលុយដាក់ទុកដាក់លុយយើងហ្នឹងតាមរយៈណា កាលសម័យមុនគេមានលុយគេទុកក្រោមខ្នើយគេទុកលាក់កប់ក្នុងដីអីចឹងណាដូចអ្នកខ្លះរកឃើញកំណប់អីចឹងទៅដល់សម័យនេះគេរកលុយបានគេទុកក្នុងធនាគារទុកក្នុងអីចឹងទៅក៏ប៉ុន្តែអ្នកដែលរកស៊ីអនឡាញខុសពីគេបន្តិចគឺទុកនៅក្នុងធនាគារអនឡាញមិនត្រឹមតែទុកនៅក្នុងអូខេ ធនាគារមិនត្រឹមតែទុកលាក់ដាក់ក្នុងកប៉ាល់ទេគឺទុកនៅក្នុងអនឡាញថែមទៀតព្រោះអីវាងាយស្រួលក្នុងការចាយវាបំផុតអញ្ចឹងអ្វីដែលយើងត្រូវមាននៅលើអនឡាញសម្រាប់ការរកលុយអនឡាញគឺមានអ្វីខ្លះ Go អញ្ចឹងអ្វីដែលអ្នកត្រូវមានគឺ Google Plus សំខាន់ណាស់ Google Plus នេះណាអ្វីដែលអ្នកត្រូវមានគឺ Google Plus នេះគឺជារបស់ខ្ញុំទាំង អានេះឃើញ2លានអ្នកឯងអញ្ចឹងទៅជួញជាមួយគេហើយបង្កើតខ្លួនឯងនេះគឺសមាជិកខ្មែរ YouTuber របស់យើងហើយត្រូវមានទៀត
YouTube បង្កើតវីដេអូខ្លួនឯង original ហើយតាមមកទៀតគឺ Facebook ហើយតាមមាន Facebook page ហើយអ្នកខាតតែមានអ្នកខាតតែមាន Facebook pageតាមមាន Facebook group អ្នកខាតតែមាន Facebook group ណាឃើញទេធ្វើម៉េចឲ្យមានសមាជិកកាន់តែច្រើនឡើងច្រើនឡើងចូលរួមនៅក្នុង Facebook group របស់យើងណាហើយនឹងបណ្ដាញសង្គមផ្សេងផ្សេងទៀតដូចជា Twitter LinkedIn something អាអស់ហ្នឹងហើយដែលជួយ YouTube របស់យើងណាជួយធ្វើ share វីដេអូ YouTube របស់យើងទៅអញ្ចឹងក្រោយពីយើងរកលុយបានតាមរយៈ YouTube ឧទាហរណ៍គឺយើងអាចឬក៏ Facebook ហ្នឹងគឺយើងអាចផ្ញើលុយយើងចូលមកក្នុង banking នេះពួកនេះគេហៅថា banking online banking ណាអញ្ចឹងយើងមាន account PayPal ឬក៏ account Payoneer ឬក៏ Western Union ណាអញ្ចឹងអាពីរនេះគឺសម្រាប់ Facebook នេះមួយនេះសម្រាប់ Facebook PayPalហើយមួយនេះគឺសម្រាប់ Google Adsense ឬក៏ Facebook YouTube របស់យើងហ្នឹងគឺយើងត្រូវមាន account ហ្នឹងណាបើមានកាន់តែល្អបើមានលេខទូរស័ព្ទនៅលើនៅសហរដ្ឋអាមេរិកឬក៏ស្រុកផ្សេងៗដែលគេអនុញ្ញាតគឺយើងអាចភ្ជាប់វាបានណាគឺដើម្បី YouTube របស់យើងគឺដើម្បី YouTube របស់យើងដើម្បីយើងអាចរកលុយមកយើងបញ្ចូលទៅក្នុង Western Union នេះហើយផ្ញើលុយផ្ញើគេថា send money នឹងទៅផងយើងណាអញ្ចឹងសរុបមកខ្ញុំចង់និយាយថាយើងត្រូវមានបណ្ដាញសង្គមហើយយើងត្រូវតាក់ទងមនុស្សតាមរយៈបណ្ដាញសង្គមរបស់ហ្នឹងហើយដើម្បីឲ្យគេហ្នឹងមកទិញផលិតផលយើងពេលដែលយើងបានលុយយើងត្រូវផ្ញើចូលក្នុងធនាគាររបស់យើងធនាគារ online ហ្នឹងហើយចាំយើងភ្ជាប់ទៅនឹងឬក៏យើងភ្ជាប់ direct មានន័យថាភ្ជាប់ទៅនឹងធនាគារ local របស់យើងដូចធនាគារផ្សេងៗនៅក្នុងស្រុកខ្មែរហ្នឹងធនាគារ local ហ្នឹងហៅធនាគារ local យើងត្រូវធ្វើបែបហ្នឹងទៅបានយើងសម្រាប់អ្នកដែលរកស៊ី online ទេណាដាច់ខាតត្រូវមាន account ធនាគារអស់នេះដើម្បីយើងភ្ជាប់លុយរបស់យើងអូខេសង្ឃឹមថាធ្វើបានហេហើយបើអ្នកណាចង់ធ្វើខ្ញុំអាចធ្វើឲ្យក៏ប៉ុន្តែអត់ហ្វ្រីទេអត់ហ្វ្រីទេណាហើយបើរកអ្នកណាគេធ្វើបានក៏រកទៅណាតម្លៃគឺខ្ញុំអត់ប្រាប់ទេបើចង់ធ្វើចាំខ្ញុំប្រាប់ណាចាំខ្ញុំធ្វើឲ្យបើចង់ធ្វើអញ្ចឹងបងប្អូនអ្នកគ្នាបានស្ដាប់នៅការពន្យល់របស់គាត់ហើយនៅវីដេអូហើយបងប្អូនអាចចូលទៅមើលវីដេអូរបស់គាត់ជាច្រើនទៀតនេះដូចជាវីដេអូរបស់គាត់នេះប្រភេទវីដេអូស្រុកខ្មែរដែលទទួលបានវីយូក្នុងមួយថ្ងៃ10,000ដុល្លារអញ្ចឹងយើងចង់ដឹងថាគាត់និយាយបែបម៉េចយើងអាចចូលទៅក្នុង channel របស់គាត់អរគុណច្រើនសម្រាប់តាមដាននៅវីដេអូមួយនេះបងប្អូនសូមកុំភ្លេចចុច Subscribe ដើម្បីនឹងទទួលបាននៅវីដេអូមេរៀនបន្តទៅទៀតបាទសូមអរគុណ